បាទជំរាបសួរអស់លោកលោកស្រីនិងកញ្ញាជាទីមេត្រីថ្ងៃនេះសម្រាប់បុប្ផាសួរសំអាងការបាននាំចូលនៅក្បាលចំនួនពិសេសដែលមិនធ្លាប់មានអញ្ចឹងទេក៏សូមបង្ហាញជូនទៅដល់អស់លោកលោកស្រីនិងកញ្ញាបានឃើញថានៅថ្ងៃនេះគឺសម្រាប់បុប្ផាសួរសំអាងការបាននាំចូលថង់រងកាឡាហូលហើយឡាយពិសេសតែម្ដងសម្រាប់បម្រើសេវាកម្មជូនទៅដល់អតិថិជនរបស់យើងនៅគ្រប់25ខេត្តក្រុងនៃប្រជាណាចក្រកម្ពុជាហើយថ្ងៃនេះក៏បានគោរពអញ្ជើញអ្នកម្ដាយមកប្រោះព្រំសម្រាប់អ្វីដែលយើងខ្ញុំបាននាំចូលនៅក្បាលចំនួនថ្មីដ៏ប្រណិតនេះសម្រាប់បម្រើសេវាកម្មសម្អាងការជូនទៅដល់អតិថិជនរបស់យើងគ្រប់ទីកន្លែងនៃប្រជាណាចក្រកម្ពុជាទាំងអស់ហើយមិនត្រឹមតែក្បាលចំនួនដែលជាថង់រងពិសេសឈុតកាឡាហូល highlight នេះទេយើងខ្ញុំក៏បានត្រៀមសម្រាប់ម៉ូដអាវពិសេសសម្រាប់រដូវកាលថ្មីខាងមុខនេះដូច្នេះប្រសិនបើអស់លោកលោកស្រីកញ្ញាទាំងអស់ដែលមានបំណងរៀបអាពាហ៍ពិពាហ៍ហើយដឹងថ្ងៃខែហើយអាចតំណាក់តំណងមកជាមួយយើងខ្ញុំបានគ្រប់ពេលវេលាណាដើម្បីកុំឲ្យជន់រួមគ្នាហើយថ្ងៃពិសេសនេះក៏គ្រប់អញ្ជើញអ្នកម្ដាយរបស់ខ្ញុំមកប្រោះព្រំផ្ដល់លៀបដល់ជ័យដល់យើងខ្ញុំដែលជាម្ចាស់សម្អាងការសម្អាងការសម្រាប់បុប្ផាសួរសម្អាងការឬក៏អស់លោកលោកស្រីនិងកញ្ញាទាំងអស់ស្គាល់ថាសម្អាងការលោកគ្រូណាវុធអញ្ចឹងលោកគ្រូណាវុធកំពុងតែនិយាយឲ្យអ្នកទាំងអស់គ្នាដូច្នេះអ្នកទាំងអស់គ្នាអាចតំណាក់តំណងជាមួយលោកគ្រូណាវុធបានហើយនេះគឺជាអ្វីដែលយើងខ្ញុំបានសម្រិតសម្រាំងសម្រាប់បម្រើសេវាកម្មជូនទៅដល់អតិថិជនរបស់យើងហើយនៅក្នុងថ្ងៃនេះដែរដូចខ្ញុំបានជម្រាបជូនអញ្ចឹងគឺមានតែទឹកមុនរបស់អ្នកម្ដាយទេដែលអាចប្រោះទៅដល់កូនប្រុសកូនស្រីជាពិសេសយើងខ្ញុំជាកូនចៅនឹងបានទទួលលាភជ័យជាពិសេសគឺទឹកមុនរបស់អ្នកម្ដាយរបស់យើងខ្ញុំតែម្ដងអរគុណច្រើនហើយសម្រាប់អ្នកទាំងអស់គ្នាដែលបានតាមដានជាមួយនឹងវីដេអូមួយនេះហើយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងថតយកសម្លេងខ្ញុំនេះទុកអរគុណច្រើន។